ស្មីវង16ព្រះប្រសាណាមកហើយដែលបានលោកតាព្រះមនីអេសីបានចិញ្ចឹមបីបាច់ថែរក្សាទូព្រះបង្គំជាខ្ញុំអើសប្បាយចិត្តណាស់សរយ៉ាងឯងរះបានណែយេមានទឹកឯងព្រះប្រសាណមកហើយតែទូព្រះបង្គំជាខ្ញុំរស់នៅជាមួយលោកតាព្រះមនីអេសីមានសេចក្តីបារម្ភណាស់សុខជាធម្មតា
មិនតែប៉ុណ្ណោះជាច្រើនព្រះប្រសាណាមកហើយដែលទូប្រាប់បង្គំជាខ្ញុំរស់នៅជាមួយលោកតានោះខ្ញុំតែងទៅទូជសួរលោកតាជារៀងរាល់ថ្ងៃថាព្រះមេដាព្រះបិតារបស់ទូប្រាប់បង្គំជាខ្ញុំនៅឯណាទៅតែលោកតាមិនដែលមានសង្ឃដែលការប្រាប់ខ្ញុំកាលណាទេលោកតាចុះហេតុអ្វីបានជាលោកតាមិនមានសង្ឃដែលការប្រាប់ខ្ញុំកាលណាបែបនេះថាព្រះមេត្តារបស់ទូប្រាប់បង្គំជាខ្ញុំនៅឯណាលោកតាអើយអូសំឡឹងមើលចង់ថ្ងៃក៏កាន់តែខ្ពស់ណាស់ទៅហើយបើយ៉ាងខ្ញុំស្រុតដំណាស់ដើម្បីទៅសាកសួរដល់លោកតាព្រះមនីអីស្អីផងជាងមកលឿនទួលគុំមកតាមកតាន់ហើយបងឯងហេតុអីក៏ធ្វើដំណើរមកយូរម្លេះហ่าបងទួលគុំតាមជាងតាមក្រោយកាពីហើយលោកមានសត្វកាចសាហាវខ្មាំងក៏ត្រូវអីតាមបងយាយីដល់ប៉នាងក្រាបទូលពិតមែនហើយប៉នាងត្រូវហើយណាបងបងថ្ងៃនេះខ្ញុំបានសុំការអនុញ្ញាតព្រះមេត្តាមកលេងនៅឯទីប្រៃនេះខ្ញុំគិតថាឲ្យបងបងណាលេងជារបាយរបស់
ីឲ្យខ្ញុំនឹងអនុជត្រីបានសុបាយមួយថ្ងៃណាកណាថ្លៃពិសេសពនាងអញ្ចឹងទូលគុំរៀបរាប់នៅព្រៃសាលតាវត្តទាំងឡាយឲ្យពនាងបានសន្តាប់ពរនាងតតណព្រៃព្រឹក្សាលតាវត្តទាំងឡាយមានតាំងពីជីចែសកេថ្ងានគ្រៀលក្រាចក្រវ៉ាន់គុយស្រគំស្រលីស្រឡៅក្របៅទុំត្រនំអែអូតចង្កូតថ្មាតមានទាំងផ្លែមាក់ប្រេងមាក់ប្រាងមខុតល្មុតសេដាទុំចាស់ខ្ចីបនាងឃើញអត់ឃើញណាបងណាលៃចេះផ្លែឈើណាទុំចាស់ខ្ចីតែម្ដងណាបងណាលៃចេះនាងចង់សោយផ្លែអីចាំទូលកុំបេះថ្វាយក្រាបទូលចាំទូលកុំច្រៀងរៀបរាប់ឲ្យបនាងស្ដាប់អាច្រៀងឲ្យប្រៃប្រឹក្សាលតាវត្តទាំងឡាយខែងបនាងមិនដែលស្គាល់ទូលង្គមនឹងរាប់ឲ្យពនាងបានសន្តាប់ពនាងឃើញទេណោះផ្លែទុំចាស់ខ្ចីរលញីងរយងផ្លែស្កូវពនាងអើយបើណោះអើយព្រៃអើយប្រឹក្សាមានផ្លែអើយមានកាអើយអាទុំអើយចាក់ខ្ចីអើយអូយទុំប្លុកអើយព្រៃអើយអើយតតមើលអើយព្រៃអើយព្រឹកអាមានផ្លែមានផ្កាអើយអាទុំអើយចាំងខ្ចីអើយព្រនាងអើយចង់សោយអាឃើញទេនោះអាខ្លះទុំជ្រុះមានទាំងសัตว์ចឹកពំយកទៅធ្វើអីអាហាសัตว์ខ្លាសัตว์ដំរីហោះហើរពេញព្រៃព្រឹក្សារីឯសัตว์សារិកាសេកសោមបោលប្រដេញគ្នាពេញពាសពេញទាំងដីអីតែមានហើយអាសัตว์ដំរីណាឥឡូវចេះបានាងទូងគុំមិញអា 20,000 បច្ចេកមកបាត់ហើយនៅឡើយនៅទូងគុំទូងគុំសុំសាកមកបាត់ហាក់លោកគ្រូលេងបាត់សួនចិនហើយតើអូគ្រូឯនោះដាក់ត្រោវាប់យំស្នោះមកមកសួនចិនកុំខកពេកខ្លាញ់លុះរុះសួនហាមកទៀតជួយរាំអញហើយតើក៏អញជួយរាំតើជាយោជាជួយជាយោ
只有是小花小花心情常在，只有是落花，只有是一种花，只有是朝夕有花如一说，朝夕雄花心，朝夕雄的花，只有只有只有嘿，小人送我去，只有是人心送花，只是要摘一路，只有不是长多心心。上上拜星星，走星的走星入财的。上上拜上拜的，上拜的嘛。对，上拜呀。哎，你那。阿西，这样不如哈。บัดนั่งปรุหะไอ้ระดับบ้านไอ้มันเซ่ไปเชียงบัดรับส่วนหน่อยไปเนียงสตาร์ส่วนมันโยบัดส่วนจันบัดขมายเชียงกีรับเมื่อลาเมียนโบผาเอ้กาจีสอมรับอันนั้นมาบัดตะกี้บัดสี่กวนอันแล้วเนียงมาปุ่นเนียงเนียงไปนาเจียงไอ้ไปเนียงสตาร์บัดชิลิ่งก็ยังประพร้อมบองบองนะฟอดชิมสบายจัดนะแต่ตอนเราจะแบ่งไปขยมนะเมื่อไงร่มนั่งโตรับประเมียดาเอาเตียงเมียไอเนี่ยต้องเอาขณีตับกำลังนะถ้าลายว่าชิลิ่งเอาแต่สมาร์นั่งลางมุกมันแหน่มันแหน่มือจะกระดัดกระใบยังไงเวลางุยเด็กวิ่งเงือบลังเงือบมากี่จูลมาเอาเลยมาปอดตะเจิงเออเมียนดอกไอ้เจ๊ดับรูมไม่ปุ่มไม่ได้นี่รูมใดรูมจึงยายพีธาจ้องมาชะอามฮะชิมเรียนสุกเตยจะเรียงไอ้ปนเรียงสดับมาบอดเตยจะเรียงไอ้บอดไอ้ปรับเกยดอกคล้วนไอ้เลื่อนไปเตยตัวสนิทกับจวนนะฮะสโรห์ลังโอนปนนาปนนาสโรลังปนนาวิชามกโปรลึงสโรห์ลังโอนปนนาปนนาสโรลังปนนาวิชามกโปรลึงเซ่จำต่อมาเด้งบกนสกิบสงัดชังประหยัดโอนทั้งไอ้บกดึงจันร้องสโรลังโอนปนเนปนเนงสโรลังปนเนสโรลังปนเนเฮ้ยฮะเฮ้ยเคยหารู้ใช่ฮะเมื่อเนียงนาเจชเรียงเรียดเอามาบรรทัพปีสโรลังโอนปนเนปนเนปานรสัตปัดมีโลกในตื้นอ๋อไงนี่มวยเจ็บโซนจุบจะมวยนังกัญญามกขมเอาลากบอกเบาสลายไอ้เปียงบานสันดับตามระยะบอกคืนตรงนาเดือดท้องโอ้ยไอ้รอบสั้นฮบเลยหมอนอ่ะคืนตรงนาไอ้น้ำหมดการไปจำบองรอบเอาไอ้สั้นสมานะได้จอลบัดให้มวยไอ้ไอ้มันคืนตรงนาเดือดท่าขยมจ้าโอ้ไอ้คืนตรงนาเดือดท่าขยมจ้ามันบองเคยบองรอเมื่อบ่มเคยแล้วตะนาจ้าตรังนาบองอาตะนามกจูตะนกมาตะรอไปมวย2 3เคยตรังนาเคยตรังนาเดทาออนจัง
បងហៅអូនចែឡើងខស្រឡាំងមុខអូននេះមិនទាន់ចាំងកុំហៅផ្ដេផ្ដាសណាថ្លៃខាញ់ត្រង់ណាខាញ់ត្រង់ណាថាអូនហូវៃបើរស់ឡើងងួយទេអូនជាង20ប៉ុណ្ណឹងសាក់សមនឹងថ្លៃម៉មអាចធ្វើសងសាបានអើយបានហើយយូយូទៅចេះតែខ្សោយទៅខ្សោយទៅមិនទេបន្ទាប់មានអារម្មណ៍បងសែតពេកបន្ទាប់អូយវាយសិតតែសែតទៀតសិតប្រារម្មណ៍បន្ទាប់ពីសាក់សពបានដង្ហែទៅដល់បច្ឆានោះនៅឡើយអស់ហើយប៉ះនេះហ្នឹងនៅឡើយកញ្ញាជាបន្តសូមជូនឡើងមកចំទៀលឲ្យប៉ានាងស្ដាប់ដូចតទៅងើបមកយេហ៊ីមិនចោលព្រំមុខបួននេះឲ្យងើបចង់ងើបឯងមិនចោលមុខដូចព្រំបាយ័ននិយាយពីតួទៀងហើយច្រៀងទៅបាត់អីច្រៀងបាត់អីប្រាប់គេផងបាត់អីទៅលេងបាយកោឈរត្រង់ខ្លួនកុំខ្មោមេជើងលេងបាយកោបើតទស្សនិកជនអោះតែលេងបាយកោមើច្រៀងឲ្យព្រនាងស្ដាប់ខែងវិលត្រឡប់ទៅរៀបណាក់វិញព្រនាងប្រទៀតមាស100តម្លឹកអញគ្រាប់ខ្ញុំច្រៀងរួមបាយកោអូយពី3ទៅទៅអឺអឺ1 2 3ចាប់ផ្ដើមបន្ទាត់ទុនលែវៃកោចំណោស្វាយរៀនាងខ្ញុំសូមផ្ញើសូសៀងបាត់ដាប់ខ្ញុំរៀងសូមណានីត្រីបានហើយបានហើយមើលទៅចង់តែធ្លាក់ទៅលេដែរនេះអញបាទអញស្មានតែខ្មោចពេលកូនមិញអាយអាយអាយធ្លាប់តែឃើញមនុស្សវាយកោនេះតលេនាងឥឡូវទូលគុំទៅបេះផ្លែផល្លាយកមកថ្វាយព្រះនាងក្រាបទូលព្រះនាងទូលទូលគុំថ្វាយគុំលាសណាច់ព្រះនាងកសាលនៅទីនេះសូមព្រះនាងប្រយ័ត្នប្រកាយផងក្រាបទូលបច្ចណបងបងថ្ងៃនេះខ្ញុំចង់បាត់បុផាច្រើនណាអញ្ចឹងបងបងណាថាទៅបេះបុផាខាងនោះទៅណាបងបងចាអូនចាអូនតើបែបបផាដែរមែនទេពិតមែនហើយម្ចាស់បងអញ្ចឹងចាអូនថែប្រកាយផងណាប្រាប់បងអញ្ចឹងខ្ញុំម្ចាស់យ៉ាងទៅហើយណាម្ចាស់បងតែហើយបងកុំបិចចិត្តកុំបិចឆ្ងាយឆ្ងាយបែបណាអូនអូហូបើចង់បផាណារីស្រស់ល្អល្អខ្លាំងណាបើចង់បផាមួយតងនោះពិតជាស្រស់ស្អាតខ្លាំងណាខ្ញុំគិតថាតើបែបបផាមួយតងនោះដើម្បីយកមកអាយកូនលេងសិនបបចង្ហានចាក់ចិញ្ឆៃអំពីលោកតាព្រះមនីអេសីកាន់តែឆ្ងាយណាស់មកហើយឈានមកដល់ព្រៃមួយកាត់មកដល់ព្រៃមួយអមកដល់ទីកន្លែងព្រៃនេះដូចជាមានលឺសំឡេងមនុស្សស្រីនៅកណ្ដាស់ទ្រុងព្រៃដូចជាចម្លែកណាស់ចុះហេតុអ្វីបានជាខ្ញុំបបចង្ហានមកមិនឃើញមនុស្សបែបនេះអបផាណាលឺសំឡេងទៀតហើយបើចោះមានអង្ក្រងទៀតអុយអង្ក្រងខំទៀតណាតើជាខ្មិចព្រិបបិសាចអសូរិកាយឬមួយក៏យ៉ាងណាបើអញ្ចឹងចូលទៅសួននាងបន្តិចសិនអុយអង្ក្រងត្រង់ណា
ណានាងកុំអាកុំអាសូនណាជួយជួយបេះត្រង់តិចត្រង់ត្រង់ណានាងត្រង់ខាងអីណាយេអត់ឃើញទេខ្ញុំឃើញហើយឃើញហើយឃើញហើយក្រងទូចមួយតែប៉ុណ្ណោះស្លាប់តែណែអត់ទូណានាងនាងធ្វើតំណាទៅណាមកណាចុះហេតុអ្វីបានជាមកនៅកណ្ដាលត្រង់ព្រៃម្នាក់ឯងបែបនេះខ្ញុំណាមិនបាននៅតែឯងនោះទេខ្ញុំបានមកកំសាន្តព្រៃនាទីនេះមានទាំងអនុជត្រីនិងភលៀងព្រៃស្នំទៀតណោះឬមួយក៏នាងគឺជាខ្មោចព្រិចបិសាចអសុរកាយដែលចង់បន្លាចរូបរាងកាយរបស់ខ្ញុំណែនាងហើយនៅកណ្ដាលត្រង់ព្រៃស្ងាត់ច្រងំឃើញតែព្រនាងបែបនេះនាងណែប្រែកាឡាខ្លាចជាមនុស្សទេអីពិចារមកណាអត់កែខ្មាស់ខ្ញុំមិនអាចជាស្រីព្រៃនោះខ្ញុំណាស់ជាមនុស្សធម្មតានោះទេអោះបើនិយាយថាព្រនាងគឺជាមនុស្សធម្មតាទេហ៎ត្រូវហើយអូអញ្ចឹងមិនមែនជាព្រៃបិសាចអសុរកាយទេមិនមែននោះទេហើយខ្ញុំណាគឺជារាជបុត្រីអង្គព្រះមហាក្សត្រទៀតផងអោះបើនិយាយថាព្រនាងគឺជារាជបុត្រីអង្គព្រះមហាក្សត្រត្រូវហើយអោះព្រនាងឲ្យទូព្រះបង្គំជាខ្ញុំសូមរាជទានទូផងណាក្រាបទូលតែទូព្រះបង្គំជាខ្ញុំនិយាយមិនគួរក៏បីចំពោះព្រនាងណែព្រនាងអើយព្រនាងគឺជារាជបុត្រីអង្គព្រះមហាក្សត្រចុះហេតុអ្វីបានមកកំសាន្តនេតិព្រៃតាម្នាក់ឯងបែបនេះណាក្រាបទូលខ្ញុំបានប្រាប់ទៅហើយណាថាខ្ញុំនេះមិនបានមកតែឯងនោះទេគឺមានអំណាចត្រីប៉ុន្តែឥឡូវណាអំណាចត្រីរបស់ខ្ញុំបានទៅកាច់រកផាទៅហើយអោះបាននេះថាព្រនាងមកជាមួយនឹងព្រះអំណាចត្រីដើមមែនទេត្រូវហើយអោះព្រនាងហើយអត់ទូបើសិនជាទូព្រះបង្គំជួយខ្ញុំបោះចង្ហានមកទៅហើយបាននេះថាព្រនាងអត់ប្រកាន់ទូអស់ដំណើរចំពោះទូបង្គំទេក្រាបទូលខ្ញុំម្ចាស់មិនប្រកាន់នោះទេព្រោះថាតៃព្រៃនេះមិនមែនជាកម្មសិទ្ធិរបស់ខ្ញុំតែម្នាក់ឯងនោះទេគឺព្រនាងគឺរាជជាបុត្រសន្តិសាអង្គព្រះមហាក្សត្រកិលោព្រៃនេះគឺជាព្រៃរបស់ព្រនាងដែលឲ្យពលៀងសេនាអច្ឆកាអាមាត្យដែលថែរក្សាទុកឲ្យព្រនាងមកកំសាន្តលេងអញ្ចឹងមិនមែនជាព្រៃរបស់ព្រនាងទេក្រាបទូលត្រូវហើយគឺជាព្រៃកម្មសិទ្ធិយើងទាំងអស់គ្នាណាអញ្ចឹងល្អមកយ៉ាងដែរណែព្រនាងអាទូព្រះបង្គំជួយខ្ញុំចង់សួរនៅព្រនាងនាងផងបានទេក្រាបទូលបានជាបោះចង្ហានមកទៅហើយព្រនាងតើព្រនាងមានព្រនាមអ្វីទៅក្រាបទូលចង់ស្គាល់ព្រនាមខ្ញុំឯងជាការពិតណាខ្ញុំចាំមានព្រនាមថាច័ន្ទវតីអូច័ន្ទវតីតែហើយអូព្រនាងហើយគ្រាន់តែទូព្រះបង្គំជួយខ្ញុំបោះចង្ហានមកភ្លាមធ្វើឲ្យទូព្រះបង្គំជួយខ្ញុំមានធំខ្លួនពីដៅក្រអូបឈ្ងុយឈ្ងប់ពេញព្រៃនេះតែម្ដងតាមពិតទៅទូព្រះបង្គំជួយខ្ញុំបានសពរាជរតីចំពោះព្រនាងណាក្រាបទូលសពរាជរតីចំពោះខ្ញុំជាការពិតណាអត់ទូទេព្រនាងសពរាជរតីចំពោះទូបង្គំទៅណាក្រាបទូលខ្ញុំមិនដែរស្គាល់ទេណាមិនដែរស្គាល់តែអង្គអើយល្អរកគ្មានទៅស្លាប់ណែមានបងហើយណាថ្លៃបងហើយណាថ្លៃអស្រងឯចរណៃរូបស្រីឯដូចទេមធីតាភៈមូលក្រឡង់ដូចបងឯតារាងឯអូននាងឯស្អាតនឹង
អាតណាស់ឯងណាថ្លៃបងចង់បានមេពីស្រីចង់បានរូបស្រីជាគូវិញ្ញាស្នាបងចង់បានឯកនិថាចង់បានជីវាធ្វើជាមហាសីលៃពីរស់ណាត្រានត្រើយសំមងមេតាសំមងមេតាអើទូបង្គំមេតាគុំស្រឡាញ់យារស្រីអាប់ណាស់ខ្ញុំមិនណាដែលស្គាល់អស់ណាលៃណាអូប៉ងឯងឯស័យនឹងបងអើយទេវតាគុំក្រងគុំរងឯស័ក្តិសិទ្ធិបងស្រីលាញ់ស្រីរូបថ្លៃដូចទេធីតាអស្រងឯជីវាតែទូប្រាប់បង្គំជិះខ្ញុំបាត់ចង្ហានមកភ្លាមធ្វើឲ្យទូប្រាប់បង្គំជិះខ្ញុំធំខ្លាំងពីដៅក្រអោបឈ្ងុយឈ្ងប់ព្រាបបានដូចជាបោផាធ្លាក់ពីឋានសួគ៌កិលីព្រះនាងអាយអត់ទូទេទូប្រាប់បង្គំជិះខ្ញុំសុភរិយហតីចំពោះព្រះនាងជាខ្លាំងណាស់បើព្រះនាងសុភរិយហតីចំពោះទូប្រាប់បង្គំជិះខ្ញុំទេក្រាបទូលចំពោះរូបខ្ញុំណាក៏មានចិត្តស្រឡាញ់ត្រង់ដែរប៉ុន្តែណាខ្ញុំម្ចាស់ខ្លាចត្រង់នេះសាវ៉ាទៅលួចមានមួយហើយមិនស្គប់មាន10មិនស្គាល់ណាអីមិនទាន់បានសេចក្តីស្នេហាអំពីគ្នានឹងគ្នាផងបើនេថាអូនឃើញចិត្តបងធ្លុះដល់ថ្នាក់នឹងហើយតើមែនទេបងគឺជាបុរសដើមទ្រូង5ហាត់មិនមែនដូចពីអូននិយាយទេណាអូនណាបើអញ្ចឹងណាប្រាំងម្ចាស់ត្រូវទៅសន្យាជាមួយខ្ញុំអសន្យាអ្វីថាស្រឡាញ់តែខ្ញុំម្នាក់រហូតទៅណាទោះបីមួយលានសន្យាមួយម៉ឺនសន្យាយ៉ាងណាក៏ដោយបងសន្យាជាមួយនឹងអូនឲ្យទាល់តែបានណាអូនណាបងគឺជាបុរសណែបើនិយាយថាអូនស្រឡាញ់បងដែរតើមែនទេអូនពិតមែនហើយណែអីខ្ពស់ណាណែរូបរាងរបស់អូនខ្ពស់ជាងបងទៅទៀតហើយហើយអូនរាល់ថ្ងៃនឹងអឺសោយប្រស្ងោយឆ្ងាញ់ឆ្ងាញ់ទេអូនចុះហេតុអ្វីបានជាអូនស្គមខ្លាំងម្ល៉េះនេះមិនតន់ដឹងអីផងមកបុលលេខខ្ញុំចឹងហ៎អត់ទេបងនិយាយលេងតែប៉ុណ្ណោះអូនស្គមមែនតែអូនស្គមស្អាតរឿងរបស់អូនឡើងតូចច្រឡឹងប្រុសណាឃើញទ្រាំសឹងទៅបំបានទៅហើយណាអូនណាអត់អីទេអូពិតមែនហើយខ្ញុំសូមការអនុញ្ញាតព្រះមេត្តាបានតែមួយថ្ងៃទេឥឡូវណាថ្ងៃកាន់តែល្ងាចណាស់ហើយចឹងយ៉ាងម៉េចខ្ញុំចង់ទៅនគរខ្ញុំវិញហើយណាអស់បាននេះថាអូនចង់ធ្វើដំណើរទៅព្រះមហានគរតាមវិញមែនទេពិតមែនហើយអូយ៉ាងណែមិនទាន់បានអីផងចង់គេចខ្លួនតាមែនទេអូនតាមអញ្ចឹងទេយើងទៅជាមួយខ្ញុំតែម្ដងទៅឈប់សិនមុននឹងយើងធ្វើដំណើរទៅអូនហើយអំបញ្ញមិញអូនបាននិយាយថាជាមួយនឹងបងអូនព្រមសុខរីហតីចំពោះបងហើយតាមែនទេអោះអញ្ចឹងមុននឹងបងធ្វើដំណើរទៅជាមួយនឹងអូន
យើងចង់ក្រងអនុសាវរីយ៍អ្វីបន្តិចទៅអូនណាចង់ក្រងអ្វីទៅអោអូនហើយគួរតែដឹងថាសេចក្តីស្នេហារបស់យើងទាំងពីរនាក់មនុស្សប្រុសហើយនិងស្រីនៅតែកណ្ដាប្រីស្ងាត់តែពីរនាក់តែប៉ុណ្ណោះអូនគួរតែដឹងថាមនុស្សប្រុសចង់បានអ្វីហើយតាមែនទេតែអមចាលឿនពេកហើយតែដឹងអីអោលឿនយ៉ាងម៉េចអូនណាសេចក្តីស្រឡាញ់អូនដឹងទេយើងទាំងពីរនាក់ប្រៀបបានដូចជាផ្កាវល់ដែលកំពុងវិញត្របាញ់ចូលគ្នាទៅវិញទៅមកប្រៀបបានដូចជាទឹកឃ្មុំធ្លាក់ចេញពីបង្កងអូនណាត្រឹមសេចក្តីស្នេហាយើងទាំងពីរនាក់តែប៉ុណ្ណោះគ្មានទោះបីជាស្ដាច់មច្ចរាជមកបំបាយយើងក៏វាមិនបានដែរណែឥឡូវចេះឲ្យបងសុំថើបមកសើតមកឲ្យពើមីតែខ្ញុំគិតថាដូចជាមិនស័កសមនោះទេអោះមិនអីទេអោះបងគ្រាន់តែលោចិត្តអូនតែប៉ុណ្ណោះបើយ៉ាងកុំឲ្យពេលវេលាមកអងយូរណាអូនណាធ្វើដំណើរទៅអូនស្ដេចយាងស្ដេចយាងណាមិនចាប់បងអីអូនណាណែព្រះមហាដំណើររបស់អូនក្អូបណាស់បានន័យថាឲ្យភ្លៀងស្រីស្នំឯកការអាមាត់ថែរសាជារៀងរាល់ថ្ងៃតាមមែនទេអូនត្រូវហើយណាគឺកំរារបស់ខ្ញុំណាគឺអប់ឲ្យផ្កាមលីអូនណាថ្មីថ្មីណាណែបងរស់នៅតែជាមួយលោកតាព្រះមនីអេសីតែប៉ុណ្ណោះមិនដែលបានឃើញព្រះមហាដំណាក់ឯណាដែលមានរូបឆោមលំពណ៌ល្អឯកណែក្នុងរាត្រីនេះបងធ្វើដំណើរមកផ្ទុំជាមួយនឹងអូនតែម្ដងតើអូនមានទឹកប្រតិយ៉ាងណាដែរទៅអូនមិនអីនោះទេខ្ញុំម្ចាស់ណាមិនប្រកាន់នោះឡើយអោះអូនសម្លឹងមើលចុះរាត្រីកាក៏ឈានមកដល់ទៅហើយបានយ៉ាងស្ដេចយើងតែអូនដើម្បីផ្ទុំជាមួយនឹងគ្នាណាអូនណាចាំបងផ្ទុំតែអូនផ្ទុំទៅផ្ទុំតែអូនចាំបងនឹងនៅបំពេអូនណាអូនណាផ្ទុំទៅអូនផ្ទុំទៅអោវាយោបាក់ផាត់ចោលធ្លាក់រំភើយរំភើយធ្វើឲ្យដួងចិត្តបងឃើញប្រភពរបស់អូនអូនស្អាតណាស់ប្រៀបបានដូចជាបុប្ផាធ្លាក់ពីឋានសួគ៌គិលីសំដីសំដៅទន់ភ្លន់សំចរិយាសម្បត្តិវិយាតសំជាស្ត្រីខ្មែរអោះអូនហើយផ្ទុំទៅចាំបងនឹងនៅបំពេអូនណាអូនណាផ្ទុំទៅផ្ទុំទៅអូនអូនណាយទុំមេតេទុំតែអូនបកណេបំមេពេអើយមានងែស្មូនអូนังเหตุไลเองเงยบองบองเปรูปทัยชมนังเหปียบังเหตกตะอ้อมบ่งแง
បកាអើយមានងែស្នួនបងណែបងមែពេស្បៃតន្តថែពោសភាឈិតមកដល់ហើយជប់នេះទូកប្រចន្ទរីរះមូក្រឡង់ហាក់ដូចជាបណ្ដឹងសេចក្តីស្នេហាយើងទាំងពីរនាក់អាចមករស់នៅជាមួយនឹងគ្នាណាអូនណាអោផ្ទុំទៅក្នុងរាត្រីនេះបងនឹងនៅផ្ទុំជាមួយនឹងអូនណាអូនណាផ្ទុំទៅអូនផ្ទុំទៅអើយធ្វើយ៉ាងម៉េចទេខ្ញុំព្រមចារីរបស់ខ្ញុំត្រូវបំផ្លាញថ្ងៃនេះហើយទុំទៅណាអូនណាធ្វើយ៉ាងម៉េចចេះខ្ញុំអើយត្រូវតែបាត់បាំងឲ្យចិត្តគេលោមានព្រលៀងអច្ចការអាមាត្រចូលមកទាន់ខ្ញុំណែកំពុងតែផ្សំដំណេកក្រេបទឹកខ្មុំផងបើយ៉ាងចង់វាងនូនបន្តិចសិនអើយធ្វើយ៉ាងម៉េចទេលោកអើយធ្វើយ៉ាងម៉េចទេនេះអាយ៉ាអើយអូនអើយទុំទៅណែវាសាច់ត្រជាក់ណាស់ធ្វើយ៉ាងម៉េចចេះទេខ្ញុំអើយអើយអើយទុំទៅអូនហើយមកចបុតត្រីរបស់ខ្ញុំមិនបិទទ្វារដំណាក់តតសោះមិនចឹងខ្ញុំធ្វើដំណើរចូលតសោះទ្វារមហាដំណាក់អត់បិទទេណែបុតត្រីហើយបានជាទុំតើអូននេះដូចជាមានកដៅកលាតឯណាសំលេងឯណាដំណាក់របស់អូនដំណាក់អូនចាក់បងរបស់ឯងហ៎មានកដៅកលាតឯណាវាមកញ៉ៃញ៉ៃហ្នឹងអូនមកឯស្អីអត់បានជាលឺលឺសំលេងមនុស្សប្រុសនៅក្នុងដំណាក់ឬជាបុតរបស់យើងអញ្ចឹងបិទមែនហើយខ្ញុំម្ចាស់ក៏ឆ្ងល់ដែរប្រពន្ធបិទអញ្ចឹងអូនខាត់ចូលទៅមើលមើលតើជាអ្នកណាបានជាប្រហើនខ្លាំធំខ្លាំងម្ល៉េះបដ ாய் រីជបត្រីមេណាបត្រីមេណាតើមកគេអូនមិតារបស់អូនតើមែនទេអោះព្រះមេណាប្រាប់មិតាព្រះមេតាទូប្រាប់បង្គំជិះខ្ញុំសូមក្រាបថ្វាយបង្គំព្រះមេតាព្រះមេតាខ្ញុំបត្រីធំជាទីបំផុតអ្នកណាជាមេតាខ្ញុំអានអីបានជឿរីជបត្រីធំដល់ជឿទៅវិញព្រះមេតាបៃតាបត់ខោហើយបត់សូមព្រះមេបត់មិនខាន់គេនឹងយុបៃតាចិត្តធំតឡំធំអើយគ្មានពិចារណាមួយមកទៅមិនគួរឡើយណាណែគាត់ធ្វើយ៉ាងនេះអើយចិត្តធំតឡំធំអើយគ្មានពិចារណា
រះមេដាព្រះបិតាក្មេងទូប្រាប់បង្គំជខ្ញុំបានសពរេចរតីចំពោះនាងហើយបាទថាទូប្រាប់បិតាមេត្តាប្រោះឲ្យទូប្រាប់បង្គំជខ្ញុំជាមួយនឹងនាងព្រមស្រឡាញ់គ្នាតាមសម្រួលទៅណាក្រាបទូឯងសពរេចថាអតីតចំពោះបុត្រីរបស់យើងអញ្ចឹងគណាថ្លៃពិសេសបើឯងសពរេចថាអតីតចំពោះរាជបុត្ររបស់យើងហេតុអីបានជាឯងមិនចូលតាមផ្លូវទៅតាមច្បាប់បើជាឯងមកលួចសំតនិចទៅក្នុងបន្ទប់បុត្រីប្រាប់បិតាទៅវិញហ៎ដោយសារតែទូប្រាប់បង្គំជខ្ញុំតក់កហល់ពេកតក់កហល់ហើយតាអើយដោយសារតែបង្គំលំសម្រស់នាងខ្លាំងបងកថានឹងទៅសម្រាប់ពួកវាចោលទេអីកាមកឲ្យជួយបងផងអូនព្រៃនគរអាណាប្រជារាជយើងបិតាក្មេងគេប្រកាសទៅបងធួរយើងមិនទៅអូនបិតាអូនសម្រាប់បងហើយអូនហើយជួយបងផងអូនជួយបងផងមែនពិតជាសំខាន់ធួរយើងមិនយីកុំឲ្យគេដឹងចិត្តពិតមែនបងពិតជាស្លាប់ចោលអូនហើយអូនអូនជួយបងផងបិតាតែមានអីដែរប្រពន្ធប្របិតាតើតើពួកវាធ្វើឲ្យយើងនេះអាម៉ាស់មុខយ៉ាងខ្លាំងប្របិតាបុត្រីខុសហើយអ្នកក្រាបទូលតើបិតាលើកឡើងទៅឲ្យខ្ញុំម្ចាស់ផងទៅណាក្រាបបិតាចាំយើងបិតាអើយបិតាអង្គខ្លាចជាបាយទៅឲ្យណាក្រាបទូលយ៉ាងណាហ៎ណាបិតាឯងត្រង់នេះជាបិតាស្មីរបស់ទូបង្គំអង្គខ្លាចជាបាយឲ្យប្របិតាសូមប្រាប់បិតាមេត្តាប្រោះអោយទូប្រាប់បង្គំជខ្ញុំព្រមស្រឡាញ់នាងតាមសម្រួលទៅអូនហើយប្រាប់បិតាអូនព្រមសម្លាប់បងហើយអូនមិនអីទេប្រាប់មេត្តាប្រាប់បិតាបើប្រាប់បិតាចង់សម្លាប់ម្ចាស់បងណាប្រាប់បិតាសម្លាប់មុនមកចង់អត់ចង់សម្លាប់ចោលទាំងពីរនេះតែម្ដងយើងមិនទុកឲ្យរួចមានជីវិតទេទាំងពីរទៀតប្រាប់មិនកុំខ្ជាខ្លាំងពេកអីប្រពន្ធបិតាអើយទូបង្គំខ្លាចហើយទូបង្គំចៃណាដែរបានជើប្រហិនខ្លាំងម្លេះហ៎ពុតប្របិតាទូប្របង្គំជខ្ញុំគឺចៅលោកតាប្រមនីអីស្អីលោកតាប្រមនីអីស្អីគណៈថ្លៃពិសេសណាស់ហើយចុះយើងមិនសម្លាប់ពួកឯងតាំងពីអ្នកទេយើងខំតែសាក់ចិត្តឯងមកថាតើឯងសពរីកហើយទេរីកជីវិតរបស់យើងឬមកក៏យ៉ាងណាទូបង្គំសពរីករតីណាស់ក្រាបទូលសពរីកហើយទេបើនេះថាប្របិតាយើងប្រមហើយតាមទេឯងសពរីកហើយទេនឹងរីកជីវិតត្រីរបស់យើងឯងថាប់រីកជីវិតត្រីយើងមួយភ្លាមបើនេះថាឲ្យទូបង្គំថាបើលើនឹងអីបានយើងជឿចិត្តតែឯងស្រឡាញ់រាជបុត្ររបស់យើងអូថាបយ៉ាងម៉េចយេអូនឥឡូវអូនហើយអូនព្រមទេអូនដោយសារណែអាយុជីវិតរបស់បងអូនណាថ្លៃណាស់បើសិនជាបងមិនថាបអូនទេប្រាប់បិតារបស់អូនពិតជាថាបថាបទៅមិនយេចាំងទីណាមិនចឹងកូនណាអីលោកកាយលោកអេណែៗច្រឡំមនុស្សហើយបាក់ទីចឹងអូនទៅព្រះបងមិនបងទេណាយេបិតាបងទៅបងអាប្អូនហេកົບជាងបងទៀតណាបានន័យថាបើទូប្រាប់បង្គំជខ្ញុំមិនថើបមហាសីទូបង្គំទេប្រាប់បិតាសម្លាប់ទូបង្គំតាមទេទេអូយអូនអើយធ្វើយ៉ាងម៉េចទេបើសិនជាឯងមិនថើបយើងនឹងសម្លាប់ឯងពូយើងមិនជឿថាឯងស្លាញ់យើងបុត្រីយើងទេអូឲ្យទូបង្គំថើបស្លាប់រស់ណាឆាប់ថើបទៅថើបទៅចាំបងថើបយ៉ាងម៉េចទេថើបបងឬមួយក៏បងថើបឆប់សិនមើលបងថើបម្នាក់ម្ដងឆប់សិនមើលអីលោកហើយលោកអីលោកហើយស្អាតស្អាតណាហេតុអីបានមិនចោលសម្រាប់នេះហាបិតាខ្ញុំខ្លាំងណាស់សុំតែព្រះស្បោទូប្រាប់បង្គំជាមនុស្សប្រុសណាក្រាបទូលទូបង្គំអៀនណាថាម៉េចហេទូប្រាប់បង្គំជាខ្ញុំគឺនៅពុំម្ចាស់រីណាណារិទ្ធិបុត្ររបស់យើងមិនអៀនខ្មាស់ផងទៅចែកអៀនខ្មាស់វិញហ៎តែទូប្រាប់បង្គំជាខ្ញុំគឺជាមនុស្សប្រុសណាមហេសីគឺជាមនុស្សស្រីនាងមិនគ្មានការអៀនខ្មាស់ដោយទូបង្គំទេម្ចាស់បងយ៉ាងម៉េចម្ចាស់បងចង់ស្លាប់ឬអត់ហាអូយបងមិនចង់ស្លាប់ទេម្ចាស់អងម្ចាស់បងចង់រស់ណាស់ថាថាបងបិតាទូបង្គ
ទូបង្គំថាហើយយើងចង់ឃើញខ្លាំងណាស់ឃើញទេឃើញទេហើយណាប្រាប់ណាមួយទៀតទៀតអីទៀតទេចាំទីដែរស្រឡាញ់ណាមើលហីស្រឡាញ់ស្រឡាញ់ក្រដូលស្រឡាញ់ដែរបៃតាឃើញទេថាមួយអង្គទៀតដែរអបាននេះថាបើទូបង្គំណែស្រឡាញ់នាងឲ្យទូបង្គំថាបតែមែនទេក្រាបទូជាការពុតខ្លាំងណាស់អើយអូនឯងថាបទៀតហើយថាបពីមិនចេះលោកអើយបៃតាឃើញទេអើល្អខ្លាំងណាស់មិនខ្វៃទេបៃតាមិនយកទោសយកពីអំពីបុតឡើយពុតថាយើងមានរាជបុតសិទ្ធិតែស្រីគ្មានអាចនឹងស្នងរាជចំនួនយើងបានឡើយណាស់ហើយចោះនៅក្នុងពេលនេះបើសិនណាចេះឯងស្រឡាញ់រាជបុតរបស់យើងទៅហើយយើងនឹងផ្សំផ្គុំឲ្យអ្នកទាំងអស់គ្នាឲ្យបានក្តីសុខតរៀងទៅមុខទៅអពន្ធកាយយើងចង់ដឹងខ្លាំងណាស់ឯងចូលចៅលោកតាចុះមេត្តាបៃតារបស់ឯងមានពលិមអ្វីដែរទៅអីទេណាបុតបបិត្របៃតាព្រះមេត្តារបស់ទូប្រាប់បង្គំជិះខ្ញុំគឺត្រូវមហាក្រុងមាសប្រាសន្ធំនៅក្នុងកណ្ដាស់ទ្រង់ព្រៃឯនោះក្រាបទូលសន្ធំនៅក្នុងទ្រង់ព្រៃឯកណាថៃពិសេសក្រុងឯចំណៃព្រះបៃតាព្រះបៃតាត្រូវស្នែអ្នកមីងនៅក្នុងទឹកដីបរិយមហានគរនោះក្រាបទូលអូដល់ម្លឹងផងចុះបៃតាឯងមានពលិមអ្វីដែរទៅព្រះបៃតារបស់ទូប្រាប់បង្គំជិះខ្ញុំមានពលិមហៅថាសេរីវងណាក្រាបទូលសេរីវងកណ្ដាថៃពិសេសបើចុះមេដារបស់ឯងមេដារបស់ទូប្រាប់បង្គំជិះខ្ញុំមានពលិមហៅថាពើរស្មីណាក្រាបទូលមនីរស្មីកណ្ដាថៃពិសេសសេរីវងគឺជាមិត្តសម្លាញ់របស់យើងពោលថាយើងធ្លាប់ហាត់រៀនជាមួយគ្នានៅជាមួយលោកតាប្រមនីអីសីបើនេថាប្រវិតាស្គាល់ប្រវិតារបស់ទូប្រាប់បង្គំជាខ្ញុំតាមែនទេគឺយើងស្គាល់ច្បាស់ខ្លាំងណាស់ពោលថាយើងធ្លាប់ជាមិត្តស្លាប់រស់ជាមួយនឹងគ្នាទោះបីជាបានអ្វីក៏ដោយត្រឹមតែចែករំលែកគ្នាជានិច្ចកណ្ដាត្រៃពិសេសយ៉ាងល្អខ្លាំងណាស់ល្អណាស់បើសិនជាប្រវិតាស្គាល់នេះប្រវិតារបស់ទូប្រាប់បង្គំជាខ្ញុំទៅហើយយ៉ាងប្រវិតាត្រូវតែស្ដេចយ៉ាងទូប្រាប់បង្គំជាខ្ញុំទៅជួយប្រវិតារបស់ទូបង្គំផងណាក្រាបទូមិនធ្វើទៅណាបុតបៃតាធ្វើបុតថាឯងមិនជាបុតរបស់យើងក៏ប៉ុន្តែឥឡូវនេះឯងខ្លាចទៅជារិទ្ធិបុតសន្និសាយើងហើយយើងនឹងនាំមហាសីព្រមទាំងរិទ្ធិបុតរបស់យើងព្រមទាំងនិមន្តមន្ត្រីទៅជួយដល់បៃតាវែងនៅក្នុងពេលនេះឆាប់ធ្វើដំណើរទៅតាមម្ដងកណាត្រៃផ្សេងស្ដេចយើងប្រាប់បៃតាឆាប់ធ្វើដំណើរទៅបុតស្រីវងគេកំពុងតែត្រូវស្នែអូនហើយតាកពុតទៅបងគូឲ្យសង្វេកខ្លាំងណាស់គ្រាន់តែបានឮនៅរាជបុត្រសន្និសាររបស់យើងមានបន្ទូលថាស្រីវងដាច់ចំមិត្តសម្រាញ់របស់បងត្រូវនិមន្តអាគមស្នែនៃមនុស្សដាច់មានឈ្មោះថាចន្ទនៈអើសម្លាញ់ហើយនៅក្នុងពេលនេះគ្នាអណត់ឯងខ្លាំងណាស់មហាសីប្រមេខ្ញុំម្ចាស់ព្រះស្វាមីហើយស្រីវងគេធ្លាប់តែស្រឡាញ់អូនដែរតែមិនជាគូព្រេងបែរអូនទៅជាគូព្រេងរបស់បងដូច្នេះយើងនៅក្នុងធ្វើដំណើរទៅមុខទៅទៅណាអូនណាមកអញ្ចឹងស្ដេចយើងព្រះស្វាមីទៅដំណើរទៅអូនខ្ញុំ
ស្អីអូនធ្វើដំណើរទៅអូនអ្នកមហាអ្នកណាក៏អីសំឡេងដល់ណាទេជួយខ្ញុំផងប្រាប់ឯងនេះប្រហែលជាបុតសន្និសាទៅណាត្រូវផ្សេងក្រាបទៅមនុស្សស្រេចទាំងហើយឲ្យយើងជួយឯងសំឡេងប៉ុណ្ណាត្រូវហើយអ្នកមហាទេនេះគូឲ្យចម្លែកខ្លាំងណាស់ជួយខ្ញុំផងខ្ញុំក្តៅខ្លាំងណាស់រមួតជា5មេដារបស់ឯងតែត្រូវបន្តក្រុមមានសន្ធប់ទុកនៅក្នុងរូងភ្នំនោះទីដឹងទុកប្រាប់បង្គំជាខ្ញុំក៏មិនដឹងដែរមិនជីគូឲ្យអាណិតខ្លាំងណាស់ព្រះស្វាមីបិតាទុកប្រាប់បង្គំជាខ្ញុំមានមុនវិជ័យខ្លះសំឡេងមនុស្សទុកប្រាប់បង្គំជាខ្ញុំនឹងអាចសាក់មើលណាក្រាបទូលបើចឹងរិទ្ធិបុត្រកាប់ឡើងសាក់នៅមុនវិជ័យរបស់រិទ្ធិបុត្រទៅខ្ញុំត្រាំមិនបានទេខ្ញុំសូមរំលឹកនឹកគុណដល់លោកតាព្រះមនីអេសីសូមលោកតារតនានិមន្តមកជួយខ្ញុំកណាផងពេលដែលខ្ញុំខ្នាប្រាវិជាកណាដោះបំបាយភ្លើងពុទ្ធសីមហាទាំង7ជាន់កណាឲ្យបានដូចសេចក្តីបំណងផងប្រធានរបស់ខ្ញុំផងលោកតាមីងណាជួយខ្ញុំអោះបាននេថាអំបាញ់មាញ់ណាមីងនៅក្នុងរូងភ្នំនេះតើមែនទេអោះខ្មោចប្រុសខ្មោចជាអ្នកជួយមីងមែនទេខ្មោចជាការប៉ុណ្ណាណាមីងមីងអស់កូនមកខ្មោចហាចុះអ្នកទាំងអស់គ្នាតើណាមកណាបាតើក៏ប៉ុតទៅយើងនាំរិទ្ធិបុត្រសន្និសាររបស់យើងធ្វើដំណើរទៅទឹកដីបរិញ្ញកោរបស់សេរីវងតាគេកំពុងតែមានទុកយ៉ាងតងន់ណាសេរីវងគឺជាការពុតខ្លាំងណាតើត្រូវមានទុកយ៉ាងម៉េចដែរសូមប្រាប់អ្នកប៉ារិទ្ធបន្ទូលមកសូមណាមីងជបុតសន្និសាយើងសិនទៅណាមីងធ្វើដំណើរទៅណាមកណាចុះហេតុអ្វីបានជាណាមីងមិននៅកណ្ដាស់ទ្រូងព្រៃនៅកណ្ដាស់រូងភ្នំបែបនេះណែមើលណាមីងជួយនិយាយប្រាប់ខ្ញុំបន្តិចមកតើណាមីងមានរឿងអ្វីទៅនៅក្រាបទូលខ្មោចប្រាប់តើមានរឿងហេតុអ្វីទៅខាត់ស្រដីប្រាប់ខ្ញុំមកក្រែកខ្ញុំអាចជួយបានណាព្រះអង្គម្ចាស់តាំងពីដើមមកខ្ញុំម្ចាស់នេះមានព្រះស្វាមីមានព្រះស្វាមីតើមានព្រះនាងអ្វីដែរទៅព្រះស្វាមីព្រះស្វាមីរបស់ខ្ញុំម្ចាស់មានព្រះនាងថាសេរីវងមានព្រះនាងថាសេរីវងតើមែនទេហើយចុះចំណាយតែមីងមានព្រះនាងអ្វីតើណាមីងមានឈ្មោះអីទៅមីងមានឈ្មោះថារដ្ឋស្មីណាខ្មោចបងនេះតើណាមីងឈ្មោះរដ្ឋស្មីតើមែនទេត្រាហើយណាខ្មោចអូម៉ែអើយចាប់សិនណាតើខ្មោចប្រុសជាអ្នកណាហេតុអីមកចេះហៅមីងថាម៉ាម៉ាកូនប្រុសរបស់ម៉ាតើបានប្រជែងក្រុងមីងគេក្រវៀងស្លាប់បាត់តើណាម៉ាអ្នកម៉ែមិនដឹងនោះទេក្រាបទូលទោះសាទឹកដោះមកដៃថ្លៃពេលតែប្រជើក្រុងមីក្រវែងទូប្រាប់បង្គំជាខ្ញុំចេញពីព្រះមេត្តាទោះសាបានគ្រប់បំណាច់លោកតាព្រះមនីអេសីចេញជួយស្រោចស្រង់នៃអាយុជីវិតរបស់ទូប្រាប់បង្គំជាខ្ញុំឲ្យរស់រៀនមានជីវិតវិញទូ
ប្រាប់បង្គំជាខ្ញុំនេះហើយគឺជាបុត្រព្រះមេត្តាណាក្រាបទូលថាម៉េចតាក៏មិនគេបានជុំអ្នកតារបស់គេហើយតាជាកូនរបស់ម៉ែមែនទេគណៈថ្លៃពិសេសកូនប្រុសមានម្ដាយហើយនឹងកូនខ្លាំងណាស់គេជាពិបាកខ្លាំងណាស់ត្រូវហើយអូនជាច្រើនច្រើនណាស់មកហើយខ្ញុំតែងតែទទូចសួរលោកតាប្រាំនៃអីសេះជារៀងរាល់ថ្ងៃតែលោកតាមិនដែលមានសង្ឃដេកាប្រាប់កិច្ចខ្ញុំទេពេលដែលខ្ញុំរៀនចេះចាប់សពគ្រប់ដូចជាក្តីបំណងប្រងប្រាថ្នារបស់ខ្ញុំលោកតាក៏មានសង្ឃដេកាប្រាប់ខ្ញុំថាព្រះមេត្តារបស់ខ្ញុំមានឈ្មោះហៅថារស្មីត្រូវប្រជើក្រុងមេប្រើវិជ្ជាឃុំនៅក្នុងរូងថ្មពេលនេះទូប្រាប់បង្គំជាខ្ញុំបានជួបនឹងម៉ែហើយម៉ែកូនប្រុសមានម្ដាយកូនជាកូនអកតញ្ញូចិត្តបំផុតតែកូនកើតមកមិនបានរស់នៅមើលថែដល់អ្នកមានគុណម៉ែអើយឲ្យកូនសុំទោសផងណាម៉ែណាកូនប្រុសមានម្ដាយពេលសម្ដែងនេះតាម៉ែទេដែលត្រូវសុំទោសកូនហេតុអីបានជាប្រជាក្រុងមេគេក្រវែងកូនអំពីម្ដាយតែសារតែគេសុំសេចក្ដីស្នេហាអំពីម៉ែចឹងហើយបានជាគេក្រវែងកូនចូលពីដៃរបស់ម៉ែម៉ែតែពេលនេះកូនជួបម៉ែវិញហើយម៉ែមិនឲ្យកូនទៅណាទេណាកូនណាបាទតែមិនរឿងមួយទៀតតែកូនចង់ទូតនិយាយទៅណាម៉ែតែរឿងអីទៅម៉ែម៉ែមិនដឹងនោះទេព្រះបិតារបស់ទូបង្គុតត្រូវមហាអ្នកមីណាក្រាបទូថាម៉ែម៉ែអើយម៉ែព្រះបិតាក៏មិនចង់ធ្វើបែបនេះក៏មិនចង់ដេញណាម៉ែចេញពីទឹកដីបរិយមហានគរនោះដែរតើសារព្រះបិតាត្រូវមហាស្នេហ៍តែប៉ុណ្ណោះនេះទូប្រាប់បង្គំជាខ្ញុំបានជួបម៉ែហើយម៉ែគឺជាអ្នកមានគុណរបស់កូនកូននឹងនាំម៉ែទៅក្នុងទឹកដីមហានគរជួបព្រះបិតាដើម្បីបកស្រាយរឿងរ៉ាវទាំងអស់ឲ្យព្រះបិតាបានដឹងច្បាស់ណាក្រាបទូចាប់សិនណាកូនប្រុសតាមការពិតទៅម៉ែជារៀនធម្មតានោះទេម៉ែគ្មានអំណាចអ្វីអាចចូលទៅក្នុងបរមេធាវីបាននោះទេណាកូនម៉ែមកត្រូវទៅជាមួយនឹងខ្ញុំណាម៉ែណាគឺជាការពិតណាស់នឹងមានខ្ញុំជាអ្នកជួយជំនួយពីក្រោយមិនថ្លៃនោះទេពូថាសេរីវងគឺជាមិត្តសម្លាញ់របស់ខ្ញុំគេគឺជាមនុស្សល្អខ្លាំងណាស់តាក៏ពិតទៅគេគ្រាន់តែត្រូវមហាស្នេហ៍គ្រប់សម្ដាប់គេតែប៉ុណ្ណោះបើសិនណាជាយើងប្រសាទនៃមហាស្នេហ៍បានគេប្រកាសជាបកត្រឡប់មករកយើងវិញចាក់ជាពុំខានបើសិនជាព្រះអង្គម្ចាស់ជួយខ្ញុំម្ចាស់នោះខ្ញុំម្ចាស់នឹងទៅតាមព្រះអង្គម៉ែដើម្បីជួយដល់ព្រះសម័យរបស់ខ្ញុំម្ចាស់ណាត្រូវហើយពេចបុត្រថាអ្នកគឺជាមនុស្សសាមញ្ញក៏ពិតមែនក៏ប៉ុន្តែអ្នកក៏បានព្រះសម័យក៏ជាអង្គស័ក្តិអ្នកក៏ជាអង្គស័ក្តិយ៉ាងនេះដែរគឺស្នងអំពីប្រាំព្រះដារបស់ស្រីវងណាប្រពន្ធខ្ញុំម្ចាស់អរគុណអត់ត្រឹមហើយចឹងម៉ែមកមកត្រូវតែធ្វើដំណើរទៅជាមួយនឹងខ្ញុំណាម៉ែណាទៅជាមួយទៅតាអូនតាកោ
ទៅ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 មកហើយសីអូនព្រះបងម្ចាស់ច្រើនឆ្នាំកន្លងបានផុតទៅហើយដែលបងបាននិរទេសមិស្រីចង្រៃនោះចេញទៅបាត់ក៏ប៉ុន្តែអូនឯងហាក់បើដូចជាអត់មានរាជបុត្រឲ្យបងសុបបីតែមិនអស់សោះតើអនាគតទៅមុខបានអ្នកណាស្នងទឹកដីសេរីរាជសម្បត្តិជំនួសបងទៅអូនណាចង់បាននឹងគេដែរប៉ុន្តែបងឲ្យបើវាអត់ធ្វើម៉េចបងដូចថាដូចជាចំណាប់ដែរក៏ប៉ុន្តែអូនឯងយ៉ាងម៉េចអូនឯងអាលទេអូនឯងអត់ណាតែដឹងបងឯងបន្តទៅអូនហ្នឹងក៏មិនកើតអញ្ចឹងប្រហែលបានថាមហានគរនេះឲ្យទៅមែនទេម៉ែអូចំលែងណាស់ណាបានយ៉ាងណាម៉ែត្រូវទៅនាំកូនទៅម៉ែឬក៏មានទឹកដីបរិនគរផ្សេងផ្សេងយកយកសុសាហកមកម៉ែប្រគល់ឲ្យយើងតិចដឹងអូនណាម្នាក់នេះគឺជាប្រាប់បិតារបស់កូនតើមែនទេប្រហែលណាកូនណាចុះកន្លែងទៅមើលទៅមើលតែម្នាក់នោះគឺចន្ទណាបិតាទូបង្គំសូមក្រាបថ្វាយបង្គំក្រាបទូម្ចាស់សូមថ្វាយបង្គំប្រាប់ប៉ាម្ចាស់ល្អណាស់ឯងជាអ្នកណាហើយយើងថាជាព្រះបិតាចំណែកនាងហេតុអីបានជាបោកក្បាលព្រោះជួយមហានគររបស់យើងព្រះស្វាមីហ៎គឺដោយសារតែយើងជាអ្នកនាំនាងមកអូឯងមិនស្គាល់យើងទេឯងដូចជាយើងមានពលថាបជីវងសាអូបជីវងសាយើងមកថាអីទេមិត្តសម្លាញ់ឯងនាំអ្នកណាមកបានតើចូលឯងកំងំមីស្រីចង្រៃអត្តបាតនេះចូលមកមហានគរយើងបិតាសំឡាញ់ព្រះបិតាត្រូវមហាស្នេហ៍នៃមីចន្ទនៈឡើងពង្វិចពង្វាត់អស់ទៅហើយណាក្រាបទូលពីជ័យមកសាយ៉ាងមិនទៅសំឡាញ់ឯឆាប់ឲ្យស្រីម្នាក់នេះចេញពីមហានគរយើងភ្លាមយើងមិនតន់ឲ្យនាងធ្វើដំណើរចេញពីក្នុងមហានគរនេះទេរីឯក្មេងម្នាក់នេះក៏ចឹងដែរយើងគ្មានបុត្រាបុត្រអីណាទេតាក៏ពិតនេះក៏ជឿរិទ្ធិបុត្ររបស់ឯងហើយហើយបានចែកឯងមកស្គាល់ដូចនេះរិទ្ធិបុត្ររបស់យើងឯណាបើយើងមិនបានសំឡាញ់នោះមីស្រីណានេះរះស្មីនោះមិនដឹងថាវាតកូនសហាយស្មន់ជាមួយនរណានោះទេបិតាដឹងទេព្រះបិតាត្រូវមហាស្នេហ៍នៃមីងចន្ទនៈអីយើងត្រូវស្នេហ៍ពូអើយព្រះបិតាមិនស្គាល់ញាតមិនស្គាល់ពូជមិនស្គាល់បងប្អូនម៉ែអាក្មេងច្មោះយ៉ាងម៉េចទីនិយាយពាក្យភ្លើភ្លើនេះមកពីខាងណាអោះបើនិយាយអើស្រីបដៅទេអីបើនិយាយថាទូប្រាប់បង្គំជាខ្ញុំនិយាយភ្លើភ្លើតាមែនទេបាទថ្ងៃនេះពាក្យក្រអឹតកតងរបស់ណាមីងឥឡូវណាចេតនាហាប់ហើយពលសេនាមហាអាមាត្យលោកមេតបជាមួយទី2ដេញពួកវាចេញអស់ឈប់សិនឈប់សិនដេញចេញអស់ព្រះម្ចាស់បុតសន្និសាកណាត់ថៃផ្សេងព្រះបិតានៅប្រោមមុនអាគមគេថានៅប្រខ័ណ្ឌចេញនេះប្រសាទនេះមហាស្នេហ៍ព្រមទៅបើមិនដូច្នោះយើងមិនអាចធ្វើសឹកសង្គ្រាមឈ្នះគេឡើយកណាត់ថៃផ្សេងសូមរំលឹកនឹកគុណដល់លោកថាព្រះមនីអីស្អីអ្នកស្ញាំយុវចង់ធ្វើស្អីចាស់អីចង់ធ្វើស្អីបើនិយាយថាប្រាប់វិជាកាលណាបន្សាស្នាដល់ប្រាប់ឲ្យដឹងឲ្យបានដូចសេចក្តីបំណងប្រធានរបស់ខ្ញុំផងចង់ធ្វើស្អីយើងក៏ធ្វើមកចាស់យើងអាចទទួលបានចេញនិចអាខ្វេច្មោះយ៉ាងមិនទៅឲ្យស្រីក្នុងសម្លាញ់ពីជីវងសាបិតាទូបង្គំសូមត្រាស់ថ្វាយបង្គំក្រាបទូលឯជារាជបុត្ររបស់យើងតាំងពីពេលណា
មនីរស្មីបិតាមិនដឹងទេម្ចាស់អូនមរេចក៏អូនធ្វើប្រភពដូចជាស្រពប្រពន្ធយ៉ាងនេះហើយចម្លែកម៉េចថ្ងៃនេះមានមនីអីមកក៏ច្រើនម៉េចក្នុងមហានគរនេះហេយ៉ាងម៉េចទៅអូនយ៉ាងម៉េចហេអូនព្រះកន្សែងសើចសោករឿងអីអ្នកណាធ្វើស្អីអូនក៏ត្រង់ឡើងហើយចេះតែធ្វើបាបខ្ញុំម្ចាស់បងនឹងអើយបងអត់ដឹងអីទេម៉ែព្រះមេតាត្រូវមហាស្នាតែប៉ុណ្ណោះបើសិនជាព្រះមេតាទៅខាងដល់ព្រះបិតានោះឥឡូវឈប់សិនមានន័យតែក្រាបទូលណែអត់ក្មួយខាងនេះហៅយើងថាជាបិតាមើលយើងសួរបញ្ជាក់បន្តិចមើលឯងជារាជបុត្រអ្នកណាព្រោះយើងមិនដឹងថាយើងនេះមានរាជបុត្រតាំងពីពេលណាមកទេបិតាដឹងទេយ៉ាងម៉េចទៅពេលតែព្រះបិតាបណ្ឌិតព្រះមេតាចេញពីទឹកដីបរិយមហានគរព្រះមេតាបានមានទីពោះទូប្រាប់បង្គំជាខ្ញុំនេះហើយតែទីពោះនៅក្នុងព្រះមេតាណាក្រាបទូលមនីរស្មីអូនស្រដីមករកបងទៅមើលអញ្ចឹងបានន័យថាពេលដែលបងនេះបាននិរតីអូនចេញពីមហានគរអូនមានព្រះកលនៅក្នុងផ្ទៃតាហាមិនតែប៉ុណ្ណោះតើបងធ្វើអ្វីអូនខ្លះទៀតទៅឥឡូវអូនមានព្រះសវណ្ណីប្រាប់បងទៅមើលហេតុអីបានជាបងមិនដឹងតើតែសោះនេះត្រង់ឆាប់មានព្រះសវណ្ណីទៅដើម្បីការកាត់ក្តីនេះនឹងបានសម្រេចនៅក្នុងពេលនេះមេត្តាមេត្តាត្រូវតែនិយាយបានច្បាស់ណាក្រាបទូលអូមានព្រះសវណ្ណីមកចាស់អត់មានអ្នកណាធ្វើបាបអូនតើទៅទៀតទីណាអូនណាតែប៉ុណ្្នឹងគឺខ្ញុំមិនចាំណៃត្រង់ធ្វើនិយាយដល់អូនហើយមែនទេស្អីណាហើយនឹងឯងមកធ្វើស្អីនៅពេលនេះយើងកំពុងតែមានភារៈជាមួយមហាសិទ្ធិដោនរបស់យើងមហាសិទ្ធិនាងមិនត្រូវលុបមាត់លោកកោះធ្វើចេញម៉េចមិនដៃម៉ាំងឥឡូវអញបងអូនឯងមានព្រះសវណ្ណីមកអូនប្រាប់ព្រះសម្មាទៅព្រះសម្មីព្រះសម្មីនេះបានត្រូវមុនស្នេហ៍ចន្ទនាត្រូវមហាស្នេហ៍នៃសាសចន្ទនាប្រាប់ហើយយ៉ាងម៉េចទៀតទៅអូនយ៉ាងម៉េចទៀតប៉ុណ្ណោះមកត្រង់ក៏បានដេញខ្ញុំម្ចាស់ចាញ់ពីក្នុងបរមរាជវាំងថាម៉េចបងសាហាវព្រៃសៃដល់ថ្នាក់នេះផងតែខ្ញុំកំពុងតែមានប្រាក់កូនខ្ញុំមកវកត្រង់ចឹងណាក៏ត្រង់មិនអនុតខ្ញុំម្ចាស់ដែរចំណែកខ្ញុំម្ចាស់ទៅដល់ស្រុកកំណើតវិញអ្នកម្ដាយរបស់ខ្ញុំក៏ត្រូវស្លាប់ថាម៉េចអ្នកម្ដាយរបស់អូនបានស្លាប់ហើយប្រសាមកតែនោះមកខ្ញុំក៏បានរសិតទៅឆ្ងាយខ្ញុំក៏បានប្រសាបត់នៅក្នុងព្រៃក៏ប៉ុន្តែមានប្រជាក្រុមមីគេមកសុំសេចក្តីស្នេហាពីខ្ញុំម្ចាស់ខ្ញុំម្ចាស់មិនព្រមគេក៏ក្រវែងរាជបុត្ររបស់យើងក៏ប៉ុន្តែរាជបុត្ររបស់យើងជីវិតថ្លៃគេមិនស្លាប់គេបានទៅជួបលោកតាចំណែកខ្ញុំម្ចាស់វិញក៏ប្រជាក្រុមមីគេបានខំខ្ញុំម្ចាស់នៅក្នុងរោងភ្នំដល់ក្តាជារៀងរាល់ថ្ងៃតើប្រសាមៃដឹងទេជីវិតខ្ញុំម្ចាស់តម្រាំតែបានជួបត្រង់ថ្ងៃនេះគេដោយសារតែបត្រារបស់យើងតែប៉ុណ្ណោះប្រសាមៃមនីរស្មីតាមកាពិតទៅបងមិនដឹងថាបងធ្វើរឿងអស់ទាំងនេះតាំងពីពេលណា
ប៉ុន្តែបណ្ដោយឲ្យជីវិតរបស់អូនរស័កដណ្ដែតប្រៀបដូចជាកំណាត់ឈើមួយដុំដែលអណ្ដែតនៅលើជលសាស្ត្រដែលគ្មានគល់ដៅយ៉ាងនេះវិបដិសារីនៃការឈឺចាប់វិចិត្រតនកម្មយ៉ាងធំធេងសម្រាប់ជីវិតអូននឹងរីកចបិតរបស់យើងឲ្យបងសុំរីកទានទោះផងណាអូនណាស្រីវងសំឡាញ់ដល់ពេលយ៉ាងម៉េចទៅសំឡាញ់យើងធ្វើដំណើរមកនេះគឺយើងចង់ដឹងថានៃមុនមហាស្នេហ៍អ្នកណាអ្នកធ្វើឯងត្រូវទៅកាត់ក្តីនៅក្នុងពេលនេះភ្លាមទៅត្រឹមត្រូវណាស់ចិត្តកប៉ុណ្ណាព្រះបិតាពេលនេះព្រះបិតាត្រូវតែវិនិច្ឆ័យឲ្យបានច្បាស់អញ្ចឹងបាត់ដឹងទេថាអ្នកណាជាអ្នកដាក់មហាស្នេហ៍ឲ្យបាត់ឲ្យបិតានេះវិញវងគឺនៅមានចន្ទនៈនេះហើយណាក្រាបទូហ៎ចន្ទនៈកណ្ណាថៃពិសេសចន្ទនៈមកណែភ្លាមមានកកលើដែរប្រាំងហើយយើងហៅនឹងឯងនេះហើយហ៎ហេតុអីបានជានឹងឯងថោកទៀតប្រាមហាស្នេហ៍ឲ្យយើងនេះវង្វេងវង្វាន់ងប់ងុលធ្វើឲ្យមហេសីដើមរបស់យើងនេះវិញតែនឹងចូលទីមកុដឯណាសេវភ័យទីកប៉ាពីដេកលក់ហើយអត់មានអាណាដេកលក់ម្នាក់បាននេះមកនេះមើលអ្នកណាពាក់ព័ន្ធខ្លះដែលរួមផ្សំកំណត់ហ៊ានធ្វើមហាស្នេហ៍ដាក់យើងដែលជាស្ដេចផែនដីដឹងថាប្រមាថប្រជាស្ដៅនឹងស្ដេចផែនដីដែរទេទូលបង្គំក៏មិនបានដឹងដែរព្រះអង្គអត់បានដឹងទេអត់បានដឹងទេព្រះអង្គហើយសេវភ័យមកជួបយើងលឺអាសេថាទៅរកគ្រូស្នេហ៍នៅអាណានៃអាសេអើយអាសេឯងមកនេះមានរឿងធំអាហៅមកអោគ្រូស្នេហ៍គ្រូអីដាក់ព្រះអង្គយកអីឲ្យព្រះអង្គសោយយាយឯងនេះបំរស់ស្នេហ៍ស្មោះគេស្រឡាញ់អីសេវភ័យល្អណាស់បងណាចន្ទនៈមានទោសធ្ងន់ណាស់ដែលហ៊ានណារកស្នេហ៍ដាក់មកឲ្យយើងវង្វេងវង្វាន់ស្មារតីភ្លេចអមមហេសីដើមព្រោះឲ្យមហេសីរបស់យើងរងទុក្ខលំបាកវេទនាស្ទើរតែមរណាទៅហើយឥឡូវនេះមើលមុខឆាប់ធ្វើការសួរចម្លើយភ្លាមតើចន្ទនៈទៅរកគ្រូស្នេហ៍នៅឯណាពីណាមកដែលនេះដាក់ឲ្យយើងវង្វេងវង្វាន់មើលសួរតើបេមើលតើរកគ្រូស្នេហ៍មកពីណាលឺអើយធ្វើដល់ថ្នាក់ឲ្យព្រះអង្គវិញវាន់យាយឯងដាក់អីឲ្យព្រះអង្គសោយដាក់ទឹកអុកណោកអីអីអបអាគ្រូស្នេហ៍នៅណាឈ្មោះអីនិយាយមកចិន្តនៈយាយភ្លាមមកអូនឯងមិននិយាយអញកិតក្បាលនឹងឯងឥឡូវនេះបើមិនគេគ្រូស្នេហ៍ឈ្មោះថាគ្រូគុជគ្រូគុជហ៎គុជសេវភ័យពីកញ្ចប់ហ្នឹងចាំទៅឯណាមីកចាប់អ្នកណាអ្នកនាំទៅអោះដៃមកជួបយើងភ្លាមមីមួយហ្នឹងហើយមកមុខមីហ្នឹងនាំឲ្យខូចណាបានន័យថានាងស្គប់ផ្ទះលោកគ្រូស្នេហ៍មែនទេលឺអើយស្គាល់ទីអវ័យបើកាណាស្គាល់សេវភ័យទីកប៉ាណាឡាសេសេះឲ្យភ្លៀងម្នាក់នេះនាំណាទៅផ្ទះគ្រូស្នេហ៍នោះទៅចាប់គ្រូស្នេហ៍មកឲ្យយើងទទួលរាជជាបងហើយលឿនយកគ្រូស្នេហ៍ហេតុអីចិន្តនៈអាចារ្យបងនាងខ្លាយមកជាមហាសិទ្ធិទី2ហើយនាងមានមហិច្ឆតាលុបលុនចង់បានយើងនេះតែឯងមែនទេបានជានាងហ៊ានធ្វើតែថ្នាក់នេះខ្ញុំអាចារ្យសុំតក៏ប្រតែ
ត្រង់ត្រង់មិនស្រីហារតីចំពោះខ្ញុំម្ចាស់នោះអីតើខ្ញុំម្ចាស់ព្រមធ្វើបែបនេះយើងបានប្រាប់ហើយយើងសពរីចហារតីស្មើស្មើគ្នាចំណែកវិញណាដែលត្រូវទៅផ្សំដំណេកបើកាលណាមនីរៈស្មៃ7ថ្ងៃចំណែកអូនឯងក៏7ថ្ងៃដូចគ្នាហេតុអីបានជាអូនឯងលមុបតណ្ហាខ្លាំងម្ល៉េះហាចេតនាហារីគេទីនតផងណាព្រះពរម្ចាស់ដោយសារតែខ្ញុំម្ចាស់ឃើញត្រង់នេះយកប្រតិទុកដាក់ចំពោះមនីរៈស្មៃខ្លាំងពេកទោះបីជាយកប្រតិទុកដាក់ទៅលើមនីរៈស្មៃតែអូនត្រូវដឹងថាមនីរៈស្មៃគេមានប្រកបនៅក្នុងផ្ទៃហេតុអីបានជាមិនឲ្យបងនេះយកប្រតិទុកដាក់ឥឡូវអូនឯងយីមកចុះបាត់ត្រង់នេះយកតែម្លឹងអង្កាំងស្មើនឹងខ្ញុំម្ចាស់ទៅខ្ញុំម្ចាស់ចាចាឥឡូវបានហើយយើងនឹងសាកសួរគ្រូស្នែសិនណាគ្រូស្នែហើយគ្រូស្នែមកអូតើឯងទៅទាញអោសដៃគ្រូស្នែហ្នឹងមកមកបងខົບខិតអីក៏អក្រក់ខោខៅខំខេះម៉ាច់ដាក់បែកបាក់ឯងលឺថាព្រះអង្គក៏ហៅឥឡូវឈោញាក់ឯងយកណាគេមកហ៎សើអភ័យទាកប៉ាណាឡើយស្ដាប់យើងឲ្យទៅរកគ្រូស្នែមិនមែនឲ្យយកអ្នកពោះធំមកទេអូរៀងដល់ឲ្យគ្រូស្នែបងគ្រូស្នែអ្នកលុតទីងមុំទៅដឹងគ្រូស្នែស្អីមកចឹងហ្នឹងហើយគ្រូស្នែអូភ័យឡើងលិចនោមហេះអើបែកទឹកធ្លោះបាត់ហើយបែកយ៉ៃអើងបអើយណាយអើយព្រោះមកធ្លាក់មើលមើលក្ដុកនេះធ្លាក់ជើងមកមុនបៃបច្ច្រាស់ទៀតនេះបច្ច្រាស់គេចេញក្បាលមុនឯងចេញជើងមកមុនមើលវិញមុខវិញមុនមើលអាទីវិញមុខមើលអាយវាចមុខអើណែមែនហ្នឹងហើយព្រះអង្គហ្នឹងហើយមកធ្វើឯងអីមកសម្រាលកូនសម្រាលកូនណាថ្លៃវិសេសលោកតាឯងនេះហើយឈ្មោះហៅថាតាគុចតាគុចមែនទេកូនណាថ្លៃវិសេសចិនតនៈអរកលោកតាឯងឲ្យលៀបសការៈប្រមាណបានជាលោកតាហ៊ានធ្វើមហាស្នេហ៍ដាក់មកលើយើងដែលជាស្ដេចផែនដីដឹងទេថាប្រមាណវិជាស្ដេចស្ដេចផែនដីមានទោសដល់កម្រិតណាកូនណាថ្លៃវិសេសព្រះអង្គទេគេឲ្យប្រមាណមិនហ៊ានធ្វើចឹងថាឲ្យមាសទូងគុំប្រពន្ធដងទុំប្រពន្ធក៏មកមួយប្រាក់ពាក់ដដាលតែគ្មានកើចទេបានស្អីខ្លះមកនិយាយមើលគឺយកដងស្អុយទៅឲ្យយកយាយណាមួយក៏ចាបាក់ចំមិញអស់តែនៅបាន2ថ្ងៃតែងាប់រលួយធ្វើបុតដល់គ្មានលៀបសការៈមិនបានហើយគេថាសាច់មិនបានស៊ីយកឆ្អឹងភ្ជួរកប្រាក់គុំឃើញឥឡូវនេះដើម្បីឲ្យអស់ការសង្ស័យយើងជាស្ដេចផែនដីប្រកាន់ជាប់ទោសសព្វរិទ្ធិធរអះអាងទៅលើស័ក្តិសិទ្ធិម្នាក់ពីរនាក់គឺមិនអាចយកជាការបាននោះទីមិនអាចដាក់ទោសនរណាបានឥឡូវនេះខ្ញុំចង់ដឹងថាលោកគ្រូស្នាយមានកសិនស័ក្តិសិទ្ធិប្រមាណអ្នកដែលបញ្ជាក់អះអាងថាចិន្តនៈដែលជាមហាសិទ្ធិទី2របស់យើងនេះបានទៅរកលោកតាដែលរកមហាស្នេហ៍មកដាក់ឲ្យយើងនេះមានស័ក្តិសិទ្ធិគ្រប់គ្រាន់ទើបយើងអាចកាត់ទោសចិន្តនៈបានស័ក្តិសិទ្ធិមានប៉ុន្តែផ្ទះអស់ហើយព្រះអង្គឥឡូវរមកចាប់ពី5នាក់ទៅ10នាក់យាយនៅទៅនេះទៅបាត់ទៅហើយនឹងយាយអៅសនៅយាយនោះមួយចំណាទៀតនោះយាយពាក់មួកនោះណាប្រហែលនេះមើលតាអង្គុយត្បងក្បាច់គួងនេះមួយយាយដេកក្លុំពួយនេះមួយណាយាយនោះកាន់កោមក្នុងផ្ទះនេះ
ឥឡូវនេះឆាប់ឲ្យគេជួយធ្វើជាកសិនស័ក្តិសិទ្ធិដើម្បីធានាថាលោកតាណាពិតជាមានស័ក្តិសិទ្ធិគ្រប់គ្រាន់បញ្ជាក់ថាចន្ទនៈដែលជាមហាសិទ្ធិទី2យើងនេះបាត់បញ្ជាឲ្យលោកតាធ្វើមែនគុណាតម្លៃវិសេសដើម្បីកាត់ទោសឲ្យស័ក្តិសមទៅនឹងទោសកំហុសរបស់គេលោកយាយលោកតាពុកម៉ែបងប្អូនតាមបីកាត់ទោសស្រីចង្រៃនេះឲ្យសមតាមគំនិតរបស់វាតែធ្វើបាបព្រះអង្គឲ្យនឹងរូបខ្ញុំឥឡូវនេះពុកម៉ែបងប្អូនសូមពុកម៉ែបងប្អូនពន្លឺសំឡេងហោមួយមកដើម្បីកាត់ទោសមិស្រីចង្រៃនេះមែនទេពុកម៉ែបងប្អូនអូបានហើយព្រះអង្គគ្រាន់ហើយព្រះអង្គឃើញតែលាត់ផ្លាប់ផ្លាប់ផ្លាប់ល្អមតិភាកច្រើនគ្រប់ត្រូវព្រះអង្គបកលើលោកគ្រូស្នែស័ក្តិនេះលាត់ផ្លាប់ផ្លាប់មើលឲ្យហោមួយទៀតមើលហោមួយទៀតមកម៉ែម៉ែបងប្អូនព្រះអង្គឃើញតានៅខាងនេះលង្កប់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 ល្អស័ក្តិគ្រប់គ្រាន់នឹងអាចកាត់ទោសចន្ទនៈបានចន្ទនៈហាក់មលិតចង្គងនៅទីនេះភ្លាមលឿនសារភាពភ្លាមកុំធ្វើមាត់អញហើយលិចជាគោះចុះមីចោលត្រូវក្របអង្គគេគេឈឺឯងចន្ទនៈតង្វើដែលនាងបានធ្វើនេះវាសត់សឹងតែជាតង្វើអាក្រក់ហើយនឹងជាគំរូអាក្រក់បើសិនជាមហានគរផ្សេងផ្សេងដឹងថានាងដែលជាមហាសេដ្ឋីទី2របស់យើងមានគំនិតអាក្រក់មានមហិច្ឆតាលោភលន់ចង់បានព្រះស្វាមីមួយតែឯងដល់ថ្នាក់ហ៊ានរកគ្រូស្នែដើម្បីយកមកដាក់ឲ្យយើងវង្វេងវង្វាន់វាហាក់ដូចជាមើងងាយនៅបច្ចេស្ដាយើងដែលជាស្ដេចផែនដីនាងមានពាក្យពេចអីនិយាយមកសារភាពកុំឲ្យគេណាយកគំរូតាមនាងតទៅទៀតសារភាពទាំងអស់មកខ្ញុំមិនចាសុំតសុំតយាយយីមកដៃលើអញអានេះលើអមតឹងចោលអីសោះចេះតែមិនលឺទៅប្រឹងយាយគំនិតអាក្រក់មិនត្រូវគ្របអង្គថ្ងៃមកថ្ងៃក្រោយខ្ញុំម្ចាស់សូមសន្យាថាខ្ញុំម្ចាស់ជប់ធ្វើបែបនេះទៀតហើយជប់ហើយមើលមកតែអញ្ចឹងរៀងចាលហើយហ៎មើល20000កណាថ្លៃពិសេសឥឡូវនេះដល់យល់ថាលោកគ្រូស្នែដែលសារភាពគ្រប់ទោសកំហុសណាឥឡូវនេះយើងចាក់ដឹងថាត្រូវកាត់ទោសចន្ទនៈនេះដោយវិធីណាទៅស័កសមបាជីវិតឯណាប្របងចង់រងគេដែរដំវាខ្ជិបផងអញ្ចឹងឯងណឡៃចេះឥឡូវនេះងាកទៅសុំរិទ្ធិទានទោសមហាសិទ្ធិដើមសិនទៅណាលឺឯងយើងបានធ្វើស្អីខ្លះវិញតែនឹងចូលទីមកុដទៅឲ្យមហាសិទ្ធិរបស់យើងមែនទេស្មៃព្រះស្វាមីឲ្យខ្ញុំអាចសុំតលើកលែងតឲ្យខ្ញុំអាចផងណាខ្ញុំអាចអត់ចង់ស្លាប់ទេចន្ទនៈក្រោកឡើងមកមហាសិទ្ធិទោះបីជាចន្ទនៈធ្លាប់ធ្វើអំពើអាក្រក់លើអូនយ៉ាងណាក៏អូននៅតែមានធម៌មេត្តាករុណាចំពោះគេតែចំណែកគេវិញគេមិនគិតពិចារណាឲ្យបានច្បាស់លាស់ទេដឹងតែផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គេតែប៉ុណ្ណោះឥឡូវចិត្តតែចាស់ឯណាសេ20ទីកប៉ាយកចន្ទនៈដាក់ក្នុងមទីគុំខាំងរងចាំការកាត់ទោសគណាថ្លៃស្រីឆ្នៃក៏យកទៅដាក់ដែរទទួលរឹមជាក្រទូលអើសម្លាញ់យ៉ាងម៉េចទៅសម្លាញ់ឥឡូវនេះរកខុសរកត្រូវរួចអស់ហើយណែសម្លាញ់ណាពីរអង្គនោះក៏ជារិទ្ធិច្បុតត្រីរបស់យើងណាអា
តែជារាជវត្តត្រីរបស់ឯងឯងសម្លាញ់ចាំថ្វាយគុំបៃតាថ្វាយគុំបៃតាគុំទៅអូនអើល្អហើយណាបាត់ណាអឺទុំបង្គំទេទុំបង្គំទៅក្រាបទុំបង្គំទេបៃតាបាត់ត្រីសុំក្រាបថ្វាយបង្គំក្រាបទូលណាទុំបង្គំទៅបានសំតំណែងទេក្រាបទូលបាត់ក្រាបបៃតាហុយហេតុអីបានទេសត្វតាជាមហាសីរបស់បាត់អញ្ចឹងមហាសីរបស់ទូបង្គំពីរព្រះអង្គតែម្ដងណាក្រាបទូលអញ្ចឹងហីកណ្ដាត្រៃពិសេសណានេះគឺជាបន្ទុំផលដែលឯងធ្លាប់ស្នេហាអូអូបន្ទុំផលអូនអើយការពិតអូនឯងមិនអត់ចាស់សោះនៅតែស្អាតដដែលណាអូនណាគ្នាធ្នមណាស់វើយឥឡូវចេះណារីជាបាត់បៃតាតើបាត់មានពនាមអីដែរទូព្រះបង្គំជួយខ្ញុំមានពនាមហៅថារស្មីវងណាក្រាបទូលរស្មីវងបាត់បៃតាកណ្ដាត្រៃពិសេសបាត់ព្រមទាំងប្រមាទដាស់របស់បាត់រងទុកវេទនីនៅក្នុងព្រៃមិនតែប៉ុណ្ណោះពមិតដាស់របស់បតក្រំតាជារាសាមញ្ញធម្មតាក៏ពិតមែនតែនាងមានចិត្តអំណត់អត់ធ្មត់តស៊ូគ្រប់ឧបសគ្គដើម្បីជីវិតរស់ឥឡូវនេះក៏មានណែរូបបតប្រអង្គទៀតបតជាភពព្រៃសំណាងដែលបតមានប្រជញ្ញរស់នៅឥឡូវនេះបតបានមកជួយស្រិចស្រង់ទឹកដីបរិនិកោជំនួសព្រះបិតាអញ្ចឹងបិតាកំណត់ណែ7ថ្ងៃទៀតបិតានឹងរៀបអភិសេកឲ្យបតហើយនឹងទេសរីរិទ្ធសម្បត្តិឲ្យបុតជាអ្នកគ្រប់គ្រងជំនួសព្រះបិតាចាប់តាំងពីបុតរៀបអប់វិស័យទៅរហូតបុតជាអ្នកគ្រប់គ្រងជំនួសបិតាឲ្យណាបុតណាអរប្រគុណព្រះបិតាបើជាងស្រេចជាងដឹកជាងក្រាបទូរឿងមនីរៈស្មីរៈស្មីវងដែលសម្ដែងដល់ក្រុមសិល្បៈឡាយធីតាវងទី6យើងខ្ញុំក៏សូមបញ្ចប់ដោយបោះរីបោក្រុមក៏សូមប្រសិទ្ធពរជ័យសេរីវវទៅដល់អស់លោកស្រីអ្នកកញ្ញាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានរឿងនេះតាំងពីដើមរហូតដល់ចប់សូមសំប្រកបជួបទៅនឹងពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបរិធានៈកំបីគ្លៀងគ្លាតឡើយសូមអរគុណ